បុកពោះចំនួនពិធីការនីយកចន្ទដាទំលេកាប៉ិតខណៈដែលខ្លួននៅលើសាឡាបាសាឡាងបាល់បីដោយក្នុងរឿងហូលីវូដល្ងាចមិញរាជធានីភ្នំពេញបានប្អើពេញបតាយសង្គមហ្វេសប៊ុកនាំគ្នាល្បីដោយក្នុងរឿងហូលីវូដខ្លាំងពេលឃើញវីដេអូទំលេកទិដ្ឋភាពថតពីលើសាឡាងអរិយសັດរាជធានីភ្នំពេញ ខណៈដែលមានខ្ចោបបោកបាយ៉ាងខ្លាំងមិនតែប៉ុណ្ណោះមានផ្ទៃមេឃខ្មៅអាប់អួរដោយក្នុងរឿងមើលហើយមហាជុនបុកពោះចំនួនអ្នកនៅលើសាឡាងម្នាក់ម្នាក់មិនដឹងភ័យដល់កម្រិតណាទេជាមួយគ្នានោះបានលោកឯកឧត្តមហ៊ុយវណ្ណៈបានបង្ហោះរូបភាពនិងដកស្រង់ចេញពីវីដេអូមួយនោះថា ស្រាប់តែគេបានកលេសឃើញពិធីការនីជើងចាស់ប្រចាំស្ថានីយទូរទស្សន៍បាទCTN អ្នកនាងជោគចន្ទាក៏បានចូលរួមឆ្លើយបញ្ជាក់ថាខណៈនោះរូគាត់បាននៅលើសាឡាងនោះដែរអំឡុងពេលនោះគឺមានខ្ចោលបាក់បោកខ្លាំងហើយសាឡាងនៅតែបើកធម្មតាគ្មានឈប់ដំណើរអ្វីឡើយ គូបញ្ជាក់ផងដែរថាពិធីការនីរូបនេះបានទំលាយយ៉ាងដូចនេះថានៅពេលនោះខ្ញុំកំពុងនៅលើសាឡាងនោះឃើញទិដ្ឋភាពជាក់ស្ដែងបាទខ្ចោលខ្លាំងទប់ខ្លួនសឹងមិនជាប់បាទយើងឃើញថាបាទជាក់ស្ដែងកាលពីបាទប្រហែលថ្ងៃនេះគឺមានបាទរូបភាពមួយបាទដែលគួរឲ្យរន្ធត់មែនទែនតកតងទៅនឹងបាទដោះបាទគឺសាឡាងដល់អរិយសັດពីភ្នំពេញទៅអរិយសັດ បាទគឺពេលនោះកំពុងតែមានខ្ចោលបាក់បោកយ៉ាងខ្លាំងជាពិសេសមេឃអាប់អួរបាទមើលទៅគឺដូចជានឹងខ្សែភាពយន្តបាទរឿងបរទេសហូលីវូដអញ្ចឹងតែធ្វើឲ្យអ្នកទស្សនាម្នាក់ៗបាទមានការភ័យបុកពោះជំនួសអ្នកនៅលើបាទសាឡាងនោះបាទតបព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងសូមប្រិមត្តកុំភ្លេចចូលរួមចុច Subscribe បាទរួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទគណៈផងដែរខ្ញុំសូមអរគុណសូម